ចំណល់ចំនួន5អ្នកវិទ្យាសាស្ត្រនៅមិនទាន់អាចឆ្លើយបានត្បិតថាមកទល់បច្ចុប្បន្ននេះអ្នកវិទ្យាសាស្ត្របានដោះស្រាយចំណល់ក្នុងពិភពលោកបានច្រើនរាប់មិនអស់ក៏ពិតមែនប៉ុន្តែនៅមានចំណល់សាមញ្ញខ្លះៗដែលអ្នកវិទ្យាសាស្ត្រមិនអាចបកស្រាយបាន1ហេតុអ្វីបានជាមានការយល់សប្តិអរិយធម៌សម័យដើមយល់ថាយល់សប្តិគឺជាផ្លូវមួយរវាងផែនដីនិងព្រះជាម្ចាស់ក្រោយមកវិទ្យាសាស្ត្របានជំទាស់នឹងការយល់ឃើញនេះដោយផ្អែកលើទ្រឹស្ដីរបស់លោក Freud ដែលលើកឡើងថាយល់សប្តិគឺបង្ហាញពីសេចក្តីប្រាថ្នាមួយរបស់មនុស្សប៉ុន្តែវិទ្យាសាស្ត្រនៅមិនអាចឆ្លើយបានទេនៅសំណួរសួរថាហេតុអ្វីបានជាយើងបង្កើតបានរូបភាពប្លែកៗក្នុងយល់សប្តិ2ហេតុអ្វីបានជាមនុស្សស្ងាត់ជាមធ្យមមនុស្សម្នាក់នឹងស្ងាត់ប្រមាណ250,000ដងក្នុងមួយជីវិតរបស់គេប៉ុន្តែទោះជាមានតួលេខនេះក្តីអ្នកវិទ្យាសាស្ត្រនៅមិនអាចបកស្រាយបាននៅមូលហេតុពីក្រោយអាការៈនេះបាននៅឡើយទេ3តើចក្រវាឡក៏កើតឡើងពីអ្វីសារធាតុអាតូមជាអ្នកបង្កើតរបស់របរចំនួន 5% នៃចក្រវាឡដែលមនុស្សឃើញជុំវិញខ្លួនរបស់ពួកគេប៉ុន្តែតារាវិទូមិនអាចបកស្រាយបានថាចំនួន 95% ទៀតនៃចក្រវាឡកើតឡើងពីអ្វី4មានអ្វីកើតឡើងក្រោយមនុស្សស្លាប់មនុស្សមួយចំនួនដែលមានបទពិសោធន៍វិញនឹងស្លាប់បានអះអាងថាមានអារម្មណ៍ហាក់បានចេញពីខ្លួនប្រាណនិងមើលឃើញមនុស្សជាទីស្រឡាញ់របស់គេស្លាប់ទោះបីជាមានការស្រាវជ្រាវបន្ថែមពីលើការអះអាងនេះប៉ុន្តែអ្នកវិទ្យាសាស្ត្រនៅមិនអាចរកឃើញចំណុចដែលគ្រប់គ្រងនៅការអះអាងនេះបាននៅឡើយទេ5តើប្រលឹងខ្មោចមានមែនឬទេការវិនិច្ឆ័យជជែកពីការដែលមានប្រលឹងខ្មោចលោកបន្លាយបានកើតមានជាច្រើនសតវត្សមកហើយរូបថតនិងវីដេអូនៃប្រលឹងខ្មោចត្រូវបានប្រមូលជាច្រើនប៉ុន្តែគ្មានភស្តុតាងបែបវិទ្យាសាស្ត្រណាមួយត្រូវបានគេរកឃើញនោះឡើយទាំងអ្នកប្រមាញ់ខ្មោចនិងអ្នកវិទ្យាសាស្ត្របានប្រើឧបករណ៍ចាប់យករលកអេឡិចត្រូម៉ាញេទិកនិងឧបករណ៍ដទៃទៀតដើម្បីស្វែងរកភស្តុតាងបែបវិទ្យាសាស្ត្រនៃវត្តមានប្រលឹងខ្មោចប៉ុន្តែនៅតែមិនបានផលដូចនេះមន្ទិលមួយនេះនៅតែមិនអាចបកស្រាយបានមកទល់បច្ចុប្បន្ន